អាវក្នុងមួយម៉ូដែលបងបងអាសាសួររយច្រើនមែនតែនអាវក្នុងសម្រាប់បងបងណាដែលគាត់មានសាច់ដើមទ្រូងរៀងច្រើនឬមួយរៀងធ្លាក់ពេលពាក់អាវក្នុងទៅសល់សាច់ធ្លាក់ធ្លាក់អីហ្នឹងបងបងឥឡូវយើងមានចូលហើយមួយម៉ូតនេះហាបងបើសិនជាបងមានសាច់ដើមទ្រូងរៀងច្រើនឬមួយក៏រៀងធ្លាក់អីសល់ហ្នឹងបងបងយកមួយម៉ូតនេះគេថាជួយលើកដើមទ្រូងជួយទ្រទ្រង់យើងស្អាតមែនតើមួយម៉ូតនេះបញ្ជាក់ជូនបងបងគឺថាអត់មានប៉ុងកក់អត់មានឆ្អឹងទេចុះបងបងពាក់ទៅគឺថាស្រួលខ្លួនមែនតើពីខាងក្នុងគេជាប្រភេទសាច់តកសាច់នេះយឺតតូនល្អមែនតើបងបើកន្លែងកែមខាងៗនេះវិញគឺធ្វើសាច់កណាត់សល់ធំមែនតើសម្រាប់ជួយតបទ្រូងយើងកុំឲ្យសាច់យើងធ្លាក់ចុះក្រោមមកបងសាច់គេបងបងអាចមើលបានគឺថាយឺតល្អមែនតើស្រួលប្រើមែនតើចង់បងគីឡូតូចគីឡូធំមកអាចពាក់បានយើងមានពី size M ដល់ size XL មកបងសម្រាប់ពណ៌គឺថាយើងមាន3ពណ៌ហ្នឹងអូយអ្នកទាំងគ្នាជាពិសេសគឺថាមានឡាយអង់គ្លេសនៅខាងក្រោមនេះស្អាតមែនតើបើខ្សែគេវិញគឺថាយឺតល្អហ្មងបងបងនេះចាបធូបថយបានស្រួលខ្លួន។